អត់ទៅហើយអ្នកទេចោសុខាយបុកអើយបុកអើយទៅមួយទៀតហើយហូសុខាយអូអូមកណាក់កោដុកវយទីអូចាមេសមុទ្រកោះរងអេអេជីកងជីកងយើងគួរជាមិនអូដាក់ដុកស្អាតអឺដល់ដងទីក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 ទៀតមួយទៀតអូមួយ2 3ទៀតមួយទៀតមួយអញ្ចឹងបានមកចង់ប្រាប់ថានេះតាមក